អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមត្តទាំងអស់គ្នាជាទីមេត្រីចូលរួមសោកស្ដាយផងមុននេះបន្តិចតារាសម្ដែងក្នុងបទជូនដំណើរអូនឡើងផ្លូវហាយវ៉េបានទទួលមរណភាពហើយចាតាគាត់ទទួលមរណភាពដោយសារតែអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាសូមរំលឹកបន្តិចថាបទចម្រៀងឈ្មោះ ជូនដំណើរអូនឡើងផ្លូវហាយវ៉េដែលច្រៀងដោយលោកខេមដែលបានចេញជាផ្លូវការកាលពីឆ្នាំ2020ពិតជាទទួលបានការគាំទ្រជាខ្លាំងពីសំណាក់មហាជនហើយបើនិយាយពី MV បទចម្រៀងនេះវិញគឺពិតជាថតបានល្អដោយប្រើនៅសម្ភារៈមានតម្លៃជាច្រើនជាពិសេសនោះគឺតួស្រីក្នុងបទចម្រៀងគឺស្អាតគួរឲ្យចាប់អារម្មណ៍ណាស់ប៉ុន្តែនាថ្ងៃទី6ខែមិថុនាឆ្នាំ2022នេះមានរឿងគួរឲ្យសោកស្ដាយជាខ្លាំងដោយយោងតាមគណនី Facebook របស់លោកអឹមជីវ៉ាបានជូនដំណឹងដល់ក្រុមក្រុមថា RIP តារាសម្ដែងកុងម៉ូនីកាបានស្លាប់ដោយជំងឺគាំងបេះដូងមុននេះបន្តិចកញ្ញាជាតួឯកស្រីក្នុង MV ដ៏ល្បី គឺបាត់ជូនដំណើរអូនឡើងផ្លូវហាយវ៉េរបស់ផលិតកម្មកាឡាក់ស៊ីណូវ៉ាត្រាសូមប្អូនស្រីបានទៅដល់ទីស្ងប់សឹងក្រោយដឹងបែបនេះមហាជនបានបង្ហាញអារម្មណ៍អាណិតមិនគួរកញ្ញានៅក្មេងសោះត្រូវបានឃ្លាតឆ្ងាយពីសាច់ញាតិគ្មានថ្ងៃត្រឡប់បែបនេះសោះ ចាពិតជាមិនគួរឲ្យជឿនោះទេបងប្អូនតារាស្រីសាច់សក់ខ្ចីវ័យក្មេងបែរជាត្រូវទទួលមរណភាពលឿនបែបនេះដោយនាងត្រូវបានគេអះអាងថាស្លាប់ដោយសារជំងឺគាំងបេះដូងកញ្ញាពិតជាស្រស់ស្អាតខ្លាំងមិនថារូបរាងពណ៌សម្បុរមុខមាត់នោះទេគឺស្អាតមួយចប់តែម្ដងមិនគួរណាអាយុខ្លីបែបនោះទេជាពិសេសនោះបងប្អូនអាចមើលការសម្ដែងគាត់បាននៅក្នុងបទចម្រៀងរបស់លោកខេមដែលមានចំណងជើងថាជូនអូនឡើងផ្លូវហាយវ៉េរបស់ផលិតកម្មកាឡាក់ស៊ីណូវ
ចាតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា